សូមណែនាំសមាជិកដែលមានសក្តានុពលរបស់យើងគឺវីឡាតូគីវ៉ាមានភាពប្រណិតធំស្កឹមស្កៃបែបអភិជនដែលជាម៉ូដវីឡាតូថ្មីចុងក្រោយគេរបស់ក្រុមហ៊ុន Lone City Group។ វីឡាតូគីវ៉ាជាប្រភេទលំនៅឋានខ្នាតធំដែលមានផ្ទៃដីជិត400ម៉ែត្រការ៉េបែងចែកជាទីធ្លាប្រើប្រាស់បន្ថែមគ្រប់គ្រាន់ដែលរួមមានចំណតរថយន្ត6គ្រឿងសួនច្បារចំហៀងផ្ទះហើយអាចរចនាបន្ថែមជាអាងហែលទឹកឬការប្រើប្រាស់ឯកជនបានដោយងាយស្រួលងាកមកសំណង់វីឡាវិញមានក្រឡាផ្ទៃសរុបជិត400ម៉ែត្រការ៉េមានកម្ពស់3ជាន់មានរហូតដល់6បន្ទប់គេងធំធំដែលជាន់ផ្ទាល់ដីផ្ដោតសំខាន់លើមុខងារលំហស្វាគមន៍រួមមាន បន្ទប់ទទួលភ្ញៀវបើកលំហយ៉ាងទូលាយរហូតដល់ផ្ទះបាយរួមទាំងការបើកលំហពិដានកម្ពស់ជាង7ម៉ែត្រប្រាម៉ូតកញ្ចក់ច្រើនទាញយកពន្លឺថ្ងៃនិងទេសភាពខាងក្រៅមកលាយបញ្ចូលក្នុងទស្សនីយភាពក្រសែភ្នែកឲ្យកាន់តែមានភាពរស់រវើករីឯជាន់ទី2គឺផ្ដោតសំខាន់លើមុខងារសម្រាកដែលមានបន្ទប់មេគ្រួសារនិងបន្ទប់សមាជិកគ្រួសារមានភាពទូលាយស្រឡះល្អនិងមានបន្ទប់ទឹកឯកជនដាច់ដោយឡែកក្នុងបន្ទប់នីមួយៗចំណែកឯជាន់ទី3វិញគឺផ្ដោតសំខាន់លើមុខងារសម្រាកលំហែទើបយើងបង្កើតឲ្យមាន Sky Bar នៅលើដំបូលសម្រាប់ការជួបជុំសម្រាកលំហែកយគុណទេសភាពនាមាត់សមុទ្រតម្លៃចាប់ពីជាង30ម៉ឺនដុល្លារឡើងទៅឬអាចរំលោះដោយគ្មានការប្រាក់បានរហូតដល់16ខែមានការបញ្ចុះតម្លៃរហូតដល់8%ឬជាង30,000ដុល្លារនិងមានការថែមជូនកាដូការដេក័រគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងៗទីតាំងគម្រោងស្ថិតក្នុងសង្កាត់4ក្រុងព្រះសីហនុគៀកជាមួយឆ្នេរសមុទ្រទាំងឆ្នេរអូត្រេសឆ្នេរអូឈើទាលមានសក្តានុពលខ្ពស់ជាប់បណ្ដោយផ្លូវធំ40ម៉ែត្រមានគម្រោងធំធំមានរីសតតំបន់កម្សាន្តល្បីៗទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់